สวัสดีนั่งสมสวากรมสายจิตไม่หมอกกันช่องยูทูบระบบหนึ่งบ้านได้มีชื่อว่าทางขมาฮิสตอรี่ได้แต่งแต่จะดับเล็กในปอร์มีนทำไมทำไมบ่าแต่ตอนตอนนั่งอิเล็กทรอนิกส์หนึ่งสมาร์ทโฟนบ่าปอร์มีนดำเนินการสั้นหายหนึ่งปอร์มีนแต่ตอนตอนนั่งประวัติศาสตร์ขมาในทั้งนี้พองได้คือขยมหนึ่งเลือกยกในประวัติบ่าเมดักนอมบ่าดอมีนอัติปุลระบบโปรตีโรซีหายปัจจุบันนี้ก็กำปองแต่เมียนกาไว้ตุนเตรียนบ่าโยกตักใดอุยแคลนคือลูกปูตินบ่ามกแจ้ดำเลนเนี่ยต่อเนี้ยจีจีแบบประวัติสังขัยใครบ่าลูกปูตินเมดักนวมดอมเมียนอติปุลหรือลูกเมียนจีแบบประวัติมันทอมระมุนคลายเชียประเทศเนี้ยทับได้รู้สีปูตินแต่ตัวเซจีภาษาอังกฤษ PWOTWEN កើតនៅថ្ងៃទី1ខែតុលាឆ្នាំ1952នៅ Leningrad បច្ចុប្បន្ន ST បាទ Petersburg ប្រទេសរុស្ស៊ីលោកគឺជាកូនទូលនៅក្នុងគ្រួសារដោយឪពុករបស់លោកជាអតីតយុទ្ធជនសង្គ្រាមនិងជាមេការក្នុងរោងចក្រផលិតដែកជាអកុសលឪពុករបស់ពូទីនបានស្លាប់នៅខែសីហាឆ្នាំ1999ដែលជាឆ្នាំដែលលោកពូទីនត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីនៃប្រទេសរុស្ស៊ីម្ដាយរបស់លោកពូទីនគឺជាស្ត្រីមេផ្ទះហើយបានស្លាប់មួយឆ្នាំកន្លះមុនឪពុករបស់លោកធំឡើងនៅ Leningrad លោកពូទីនបានរស់នៅជាមួយឪពុកម្ដាយក្នុងផ្ទះល្វែងមួយរួមជាមួយនឹងគ្រួសារពីរផ្សេងទៀតទោះបីជាសាសនាមិនត្រូវបានអនុញ្ញាតនៅក្នុងសហភាពសូវៀតក៏ដោយប៉ុន្តែម្ដាយរបស់លោកបានឲ្យលោកចូលគ្រឹះសាសនិកដោយសម្ងាត់ជំនួសឲ្យការចូលទៅរៀនផ្នែកច្បាប់បន្តលោកពូទីនបានជ្រើសរើសចូលធ្វើការជាមួយនឹងភ្នាក់ងារចារកម្មរុស្ស៊ីហៅកាត់តា KGB ដែលលោកជាមនុស្សតែម្នាក់គត់ក្នុងថ្នាក់ក្នុងចំណោមសិស្សចំនួន100នាក់ដែលត្រូវបានជ្រើសរើសនៅដើមសតវត្សរ៍ឆ្នាំ1980លោកពូទីនបានជួបនឹងរៀបការជាមួយនឹងភរិយារបស់លោកឈ្មោះបាទលីអ៊ូមីឡាបាទលីអ៊ុតមីឡាបាទដែលអ្នកស្រីជាអតីតគ្រូបង្រៀនភាសាបារាំងនិងជាភាសាអង់គ្លេសនៅឆ្នាំ1985 KGB បានបញ្ជូនលោកទៅទីក្រុងResident ប្រទេសអាល្លឺម៉ង់ខាងកើតជាកន្លែងដែលលោករស់នៅដោយលក្ខកំបាំងក្រោមឈ្មោះคล้ายๆអាដាមូនៅឆ្នាំ1991លោកពូទីនបានលាលែងពី KGB ក្នុងខណៈជាវរៈស្នងឯកដើម្បីចូលរួមប្រឡូកក្នុងផ្នែកនយោបាយវិញម្ដងនៅក្នុងឆ្នាំ2000ប្រជាជនរុស្ស៊ីបានបោះឆ្នោតជ្រើសរើសលោកពូទីនធ្វើជាប្រធានាធិបតីដោយសម្លេងឆ្នោត52.6%ពូទីនជាបរិសុទ្ធដែលនិយាយស្លូតបូតនិងតែងមានទឹកមុខមមជានិច្ចមេដឹកនាំរុស្ស៊ីរូបនេះមានកូនស្រី2នាក់ឈ្មោះកាតយានិងម៉ារីយ៉ាដែលអ្នកទាំងពីរមានវ័យជំទង់នៅពេលឪពុកខ្លាយជាប្រធានាធិបតីលោកមិនសូវចូលចិត្តបង្ហាញជីវិតឯកជនឲ្យអ្នកដទៃដឹងឡើយបច្ចុប្បន្នអតីតភ្នាក់ងារចារកម្ម KGB រូបនេះបន្តដឹកនាំប្រទេសរុស្ស៊ីក្នុងនាមជាប្រធានាធិបតីដ៏មានអធិបុលនៅលើពិភពលោកហើយមិនត្រឹមតែប៉ុណ្ណោះថ្មីបាទឬក៏ពេលបច្ចុប្បន្ននេះគាត់កំពុងតែប្រើអំណាចយោធានិងបាទវិជាគុណដែលគាត់បានហាត់ទុកទីយូរមកហើយដើម្បីធ្វើការពង្រីកអធិបុលនិងពង្រីកទឹកដីរបស់ខ្លួនដោយធ្វើការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនបាទឥឡូវនេះគឺមិនទាន់បានបញ្ចប់នឹងដោះស្រាយនៅឡើយទេបាទកំពុងតែធ្វើការបាញ់ផ្លោងមីស៊ីលបាទចុះឡើងហើយអ្វីដែលទទួលការលំបាកនោះគឺប្រជាពលរដ្ឋប្រទេសរុស្ស៊ីមិនសប្បាយចិត្តហើយនឹងប្រជាជនអ៊ុយក្រែនរងការស្លាប់និងអត់បាយបាទដោយសារតែការហ៊ុមព័ទ្ធពីសំណាក់ព័ទ្ធឬក៏ទ័ពទាហានរបស់រុស្ស៊ីបាទអូខេអញ្ចឹងនេះគឺជាជីវប្រវត្តិដ៏សង្ខេបបាទរបស់លោកពូទីនបាទសូមអរគុណដល់អ្នកនរគ្នាដែលបានចូលរួមតាមដានទេសនានិងស្ដាប់នៅព័ត៌មានឬក៏វីដេអូនេះតាំងពីដើមដល់ចប់ផងដែរប្រសិនអ្នកនរគ្នាពេញចិត្តសូមជួយចុច Subscribe នៅ Channel របស់ខ្ញុំមួយជួយ Like ហើយនិងជួយចែករំលែកហ
ให้สมทุกการบัญชีมันเตะระบบบอบโอนในขางกราวมีแต่โอนที่พองได้กรุ๊ปจุนโปรดปุ่มมาโอนมันเป็นแบบนี้จูบได้สำแนงอ้อนมีสกปรกอ้อกรุ๊ปนี้